ហើយចង់និយាយថាឆ្លៀតឱកាសនេះដែរ សូមជម្រាបទៅដល់បងបៃបៃរ៉ាត់អីណា ឌីបដើមអីបើម៉ែអញ្ចឹង សូមជួបជាមួយគាត់ទាំងអស់គ្នា Come on baby។ សួស្តី មានការអីហ៎ គ្នាពងតែដេកផងណា ហើយមកដាស់គ្នា ហើយមានការអីចង់បាញ់ឃ្លីបមួយខ្ញុំហ្មង? អូហូហូអើយ ទៅសិតទៅងើបពីដេកទៀត ធ្វើចឹងទៅអីណាយោហា ហើយឥឡូវនេះងាកមិញហ្នឹងផុសឃ្លីបអីណាចង់បាញ់គ្នា ឥឡូវសម្រាប់តាមគោលបំណងយើងហើយ ឥឡូវនេះមិនចង់មិនទៀត ចង់បាញ់ជាមួយ អឺបើចង់បាញ់ ចាំខ្ញុំរកលក្ខសិន អឺអូមែន ភ្លេចឈ្មោះអីគេដែរ? ណែបងបែកស្លុយ បើថាមិនដឹងទេ ចាំខ្ញុំប្រាប់ ឈ្មោះបងហានីយូ ចាំឲ្យច្បាស់ទៅ កុំឲ្យបែកស្លុយភ្លេចទៀតណា។ អូ ចង់សួរតិចថា ថ្ងៃនេះមានលុយចាយអត់? សុំ500ចាយមក ឥឡូវគ្រាន់ដាក់លុយទិញកាត់បញ្ចុះមករៀនគ្មានផង ឥឡូវគ្រាន់មែនទេណា អីហ្នឹង អូយអាណិតណាស់ ហឺយមរៀលទៅពេលរ៉ាត់យមរៀលណែ ហ្នឹងអូបាយនៅហ៎ កុំថាថាប៉ើទៅញ៉ាំបាយ No ហឹមចង់និយាយថារៀនហូបបាយហើយទៅ តោះធ្វើក្មេងទៅទៀតងាប់ហើយ អ่ะច្រឡំ អូយអរគុណច្រើនដែលបាន care ទៀត តែពាក្យថាមុនហ្នឹងគួរតែនិយាយឲ្យខ្លួនឯងទៅល្អជាងពេលពេលរ៉ាត់ ព្រោះអីពេលពេលរ៉ាត់ឯងចាស់ជាងខ្ញុំ អញ្ចឹងទៅអាចងាប់មុនខ្ញុំ អូច្រឡំ ពុកមកហើយ ហើយពុកមានការអីពុក? ហើយកូនឯងកំពុងលេងអីហ៎កូន? ពុកអូយពុក កូនកំពុងលេងបាញ់ឃ្លីបជាមួយ fan គាត់ទៅនឹងបើកថ្មីហ្នឹងណាពុកឯង អូយតាមតតាយពុកឯង ងាប់ហើយ ឃើញធ្វើទៅហ៊ានធ្វើអីសាក់ម៉ានហើយ ហើយសាក់ម៉ានហ្នឹងបាននិយាយមានក្រមសីលធម៌បើម៉េះ ស៊ូមែនណា ស៊ូស៊ីនហ្មង អឺសួរបន្តិចមើល ប៉ាញគាត់ទៅបាត់ហើយ ខ្ញុំចង់សួរថាពេលអកអំបុកបុតអំទុងបានទៅដើរលេងអត់ ហើយមានអារម្មណ៍ថាសប្បាយអត់ ប្រាប់ផងមើល? អូសប្បាយខ្លាំងណាស់បងពេរ៉ាត់ អើយសប្បាយមែនតើហ្មង សប្បាយខ្លាំងហ្មង ដេកនៅផ្ទះហ្មង ហើយខ្ញុំចង់សួរចេះទៀតទេ ចង់ដឹងអត់? ចាប់ស្ដាប់ហ៎ មើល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 ចង់សួរអី សួរអី មើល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 សួរអី សួរអី មើលប្រាប់តិច សួរអីគេ សួរអីគេ? អត់ខ្វល់សំខាន់អូនស្អាត មានន័យថាម៉េចទៅ? អត់ខ្វល់សំខាន់អូនស្អាតហ្នឹង ល្បីមកពីកញ្ញាអីគេបិចេញសញ្ញាក្បាលមួយឆ្នាំងនេះនោះ ឥឡូវបាត់ខ្លួនទៅវិញហើយ ឥឡូវពាក្យហ្នឹងគេលេងប្រើហើយ ឥឡូវកំហុសសម័យពេក គេជប់ប្រើហើយ និយាយស៊ីន អូនឹកឃើញហើយ ពីព្រឹកមិញហ្នឹងខ្ញុំចង់និយាយថាទៅផ្សារ ហើយដល់ពេលអញ្ចឹង ហើយចង់សួរថាទៅផ្សារទៅអី ទិញប៊ីចេងហ្នឹងមែន? ហើយអញ្ចឹងខ្ញុំទៅផ្សារទៅទិញម្សៅជូន fan ទៅនឹងរះថ្មី ឥឡូវនេះខ្ញុំបង្ហាញម្សៅនេះ បើមុខចុះមុខសលីម្សៅនេះហា ជឿអត់? អត់ជឿទេ ពីព្រោះមុខពេវរ៉ាត់ឯងអាក្រក់ណាស់ បើមុខពេវរ៉ាត់ឯងលាបម្សៅនឹងសមែនណា អូយស្អាតហើយ តែមុខពេវរ៉ាត់ឯងអាក្រក់ចងាប់ហ្នឹង ឲ្យជឿមកទៅ បើអ្នកខុសស្នាមុខក្រក់ចឹងហ៎ បើមិនជឿទេចាំមើលមុខសឬអត់ ហើយកុំភ្លេចយកទៅលាបផងណា មើល1 2 ឃើញអត់ សស្គូណាគេនឹង អូតួស្មានតែបែតែរ៉ាត់មិញ ហើយនិយាយចឹងជឿជាក់ខ្លួនឯងម៉ែ ខំធ្វើអីណាយោហា មកចង់និយាយទៀតនិយាយមក និយាយឲ្យហើយមក មិញចឹងគ្នាដែរ ផ្ញើជូនទៅបងម្នាក់មួយដែលទៅនឹងឆាតមួយខ្ញុំមិញ ហើយកុំភ្លេចឆ្លើយតបអ្វីផងណា ចង់និយាយថាបាទរឿងឈឺបន្តិចទៅ ព្រោះអីនិយាយចំខ្ញុំអត់ទៅចេះបាញ់ទៅគេមុនណា ទៅលើកទី1 អញ្ចឹងចាំឆ្លើយតបមកខ្ញុំផងណា អញ្ចឹងរ៉ាត់មកទៅដល់គ្នា បាយពីចុងក្រោយ អត់ខ្វល់សំខាន់អូនស្អាត អឺខ្ញុំចង់និយាយថាខ្ញុំសុំទោសផងដែរ ដែលខ្ញុំមិនបានតបឃ្លីបទៅតាំងពីម្សិលមិញ ដែលពេទ្យរ៉ាត់ខំចំណាយពេលវេលាដ៏ល្អ ពេលវេលាអត់ប្រយោជន៍សំខាន់សម្រាប់បោះពេទ្យរ៉ាត់ តែថាល្អ តែថាខំធ្វើវីដេអូឃ្លីបនេះមកបាញ់គេបាញ់ឯង ហើយខ្ញុំក៏មិនបានតបទៅវិញ ពីព្រោះម្សិលមិញហ្នឹងខ្ញុំរវល់ ខ្ញុំត្រូវឡើងទៅខេត្ត អញ្ចឹងទៅខ្ញុំរវល់ ហើយឥឡូវនេះម៉ោងនេះពេលនេះវេលានេះនាទីនេះ ខ្ញុំចង់និយាយថាខ្ញុំក៏តបទៅ បើតបនិយាយញ៉ប់ពេកតដឹក ចង់និយាយថាតបទៅបៃបរ៉ាត់ឯងវិញហើយ អូខេ ហើយចង់និយាយថាសំខាន់អត់សំខាន់អត់ខ្វល់សំខាន់អូនស្អាតហ្នឹងគេឈប់ប្រើហើយ និយាយតែពេកសាំឈប់ប្រើ no បាយ។